ហ៊ូហ៊ូហេហេសួស្តីលោកអ្នកនរគ្នាជួបជាមួយខ្ញុំទៅទៀតហើយអញ្ចឹងនៅថ្ងៃនេះអ្នកទាំងអស់គ្នាឬប្រកបជារងចាំរឿងឌីអនខ្លាំងហើយហើយនៅថ្ងៃនេះផងដែរនឹងយើងនឹងបកស្រាយនៅសំណួរ2ទី1នឹងថាតើហេតុអ្វីបានជាអប៉ាក់ផែននឹងបានខ្លាចទៅជាបីសាយដូចតែអញ្ចឹងហើយសំណួរទី2នឹងថាតើហេតុអ្វីបានជាគាត់នឹងមិនព្រមសម្រាប់ឌីអនតាំងពីយូរណាស់មកហើយដូច្នេះចង់ដឹងថាចម្លើយនឹងវាយ៉ាងណាសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុនជួយដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមិនចិត្តអាក្រក់ណាជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតលោកកបជាមួយ CamID លោកនេះអាចទស្សនាភាពយន្តល្បីៗជាច្រើននៃអត់កថ្លៃនឹងគ្មានដែនកំណត់អញ្ចឹងពេលនេះយើងបកទៅកាន់អតីតកាលបន្តិចគឺនៅព្រឹត្តិការណ៍អៃស្លែនយើងឃើញថាពួកគេនឹងកំពុងតែធ្វើការពិនិត្យអាចផ្កាយប៉ុន្តែភ្លាមនោះក៏សាប់តែមានអាចផ្កាយនឹងផ្ទុះបន្តពីអាចផ្កាយផ្ទុះនឹងចង្រិតផែតរបស់យើងនឹងគាត់ក៏មានការភ័យខ្លាចពួកឯងតាក់ទងទៅកាន់ម៉ាករបស់យើងមិនបានគាត់នឹងក៏បានពាក់អាវក្រៅចេញមកខាងក្រៅរួចហើយក៏សាប់តែមានកំទេចអាចផ្កាយតូចតូចនឹងបានធ្លាក់មកលើខ្លួនគាត់ជាច្រើនដំណក់បន្តមកអាចផ្កាយទាំងអស់នឹងបង្កជាស្នាមរបួសដ៏ចម្លែកនៅលើខ្លួនរបស់ផែតយើងអញ្ចឹងនេះហើយគឺជាមូលហេតុដែលផែតរបស់យើងនឹងបានខ្លាចទៅជាមនុស្សរន្ទះបាញ់ដោយសារតែគាត់នឹងទទួលបានធម្មពលផ្លៃពីអ្នកដតីបន្ទាប់ពីនោះយើងបកមកដល់ឆ្នាំ2014វិញផែនរបស់គាត់នឹងគាត់ក៏បាននិយាយជាមួយនឹងសង្សាររបស់គាត់ដែលម្នាក់ស្រីនឹងគឺធ្លាប់ទៅកាន់អៃស្លែនដូចគ្នាប៉ុន្តែម្នាក់ស្រីគាត់ហាក់ដូចជាមានបញ្ហានៅក្នុងខ្លួនរបស់គាត់នឹងច្រើនពិបាកដោះស្រាយមែនទែនអញ្ចឹងគាត់ក៏បានស្នើសុំផែនរបស់យើងដើម្បីបែកគ្នាអញ្ចឹងផែនរបស់យើងគាត់ក៏មានអារម្មណ៍ថាពិបាកចិត្តខ្លាំងមែនទែនព្រោះឯងស្រឡាញ់គ្នាខ្លាំងហើយស្រាប់សុកសុកបែកភ្លាមអញ្ចឹងណារួចហើយផែនក៏បានធ្វើការសុំអង្វរប៉ុន្តែម្នាក់ស្រីនាងខឹងពេកដោយសារតែផែននឹងគាត់រៀងតប៉ែហ៎អញ្ចឹងនាងក៏បានធ្វើការបញ្ចេញភ្លើងមកលើខ្លួនផែតដូច្នេះម្នាក់ស្រីនឹងគឺគាត់កំពុងតែមានបញ្ហាស៊ុបភើហេរ៉ូនឹងឯងអញ្ចឹងផែតរបស់យើងនឹងគាត់ក៏មានការខឹងក្រេវក្រោធភ្លាមក្រាន់តែគាត់ខឹងគាត់ក៏បានធ្វើការប្រែកាឡាទៅជាមនុស្សរន្ទះបាញ់ហើយមិនអាចបញ្ឈប់វាបានឡើយអញ្ចឹងគាត់ក៏បានធ្វើការសម្លាប់សង្សាររបស់គាត់នៅទីនោះអញ្ចឹងពេលនេះយើងបកមកដល់ពេលបច្ចុប្បន្នវិញយើងឃើញថាមនុស្សរន្ទះបាញ់ដែលជាផែតនេះកំពុងតែធ្វើការវាយប្រហារសម្លាប់ឆាឡុតរបស់យើងហើយនីកូនឹងពិតជាមានការភ័យខ្លាចមែនទែនហើយបន្ទាប់ពីឃើញថាមនុស្សរន្ទះបាញ់នឹងបានធ្វើការសម្លាប់ឆាឡុតនីកូនឹងក៏បានធ្វើការបញ្ញាបញ្ញាដើម្បីមកយកឌីអននឹងរត់ចេញពីទីនេះហើយក៏ត្រូវស្វែងរកកន្លែងថ្មីដើម្បីលាក់ខ្លួនដែរព្រោះអីឥឡូវនេះមនុស្សរន្ទះនឹងបានដឹងទីតាំងដែលឌីអននឹងរស់នៅហើយហើយនីកូរបស់យើងមិនទាន់ដឹងថាមនុស្សរន្ទះបាញ់នឹងគឺជាផែតទេនាងដឹងតែមនុស្សរន្ទះបាញ់មកផ្ទះនាងដឹងតែរត់ទៅចំណែកឯផែតវិញបន្ទាប់ពីធ្វើការសម្លាប់ឆាឡុតរួចខ្លួននឹងក៏បានបញ្ញាបញ្ញាចូលមកក្នុងផ្ទះរបស់នីកូដើម្បីស្វែងរកឌីអនអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហេតុអ្វីបានជាផែតនឹងតាមរកឌីអនអញ្ចឹងហើយដំបូងឡើយមិនក៏មិនព្រមសម្លាប់ឌីអនទៅមិនក៏នៅអេបអេបឌីអនរហូតអញ្ចឹងបាទប៉ុន្តែបន្តិចទៀតអ្នកទាំងអស់គ្នានឹងដឹងអញ្ចឹងពេលដែលផែតមករកឌីអននោះគឺមិនឃើញទេដោយសារតែនីកូលបានយកឌីអនរត់បាត់ទៅហើយបន្ទាប់ពីនោះផែតនឹងគាត់បានធ្វើការតាក់ទងទៅកាន់នីកូលប៉ុន្តែនីកូលនាងក៏មិនព្រមលើកទូរស័ព្ទរបស់ផែតដែរអញ្ចឹងហើយផែតរបស់យើងគាត់ក៏បានមករកខេតដែលជាបងស្រីរបស់នីកូលហើយសួរគាត់ថាតើឯណានីកូលនិងឌីអនហើយផែតរបស់យើងនឹងគាត់ធ្វើចរិតគួរឲ្យខ្លាចមែនទែនខេតនឹងគាត់ក៏សង្ស័យដែរតែគាត់មិនដឹងថានីកូលរួមជាមួយឌីអនតើណាទេតែផែតរបស់យើងបែរជាធ្វើការចោទប្រកាន់ថានីកូលនឹងចិត្តឆ្កួតតែដោយសារតែនាងមានសម្ពាធខ្លាំងពេកនាងអាចធ្វើឲ្យឌីអននឹងមានគ្រោះថ្នាក់បន្ទាប់មកនឹងខេតបាននិយាយថាខ្ញុំធានាថានាងមិនធ្វើបែបនោះទេព្រោះនាងស្រឡាញ់កូននាងខ្លាំងណាស់រួចហើយខេតក៏បានស្នើសុំឲ្យផែតចាក់ចេញពីផ្ទះរបស់នាងខេតក៏បានធ្វើការតាក់ទងមកកាន់នីកូលហើយសួរថាតើមានរឿងអ្វីនីកូលបានប្រាប់ថាព្យុះរន្ទះបាញ់នោះបានរកឃើញផ្ទះរបស់នាងហើយដូច្នេះនាងទៅតែយកឌីអនរត់លាក់ខ្លួនហើយនីកូលរបស់យើងក៏មិនប្រាប់ទីតាំងដែលនាងលាក់ខ្លួនទៅកាន់បងស្រីរបស់នាងដែរព្រោះឯនាងមិនចង់ឲ្យបែកការវែងឆ្ងាយចំណែកឯផែតរបស់យើងវិញពេលនេះកំពុងតែមានរបួសពេញខ្លួនហើយហើយគាត់នឹងព្យាយាមតាក់ទងរកឌីអនរកនីកូលអញ្ចឹងប៉ុន្តែតាក់ទងបានដូច្នេះហើយផែតរបស់យើងក៏បានដឹកឃើញល្បិចមួយគឺធ្វើការតាក់ទងទៅកាន់ឌីអនតាមរយៈហ្គេមអញ្ចឹងហ្គេមក្មេងលេងនឹងគឺវាអនុញ្ញាតឲ្យយើងផ្ញើសារបានចំណែកឌីអនវិញបាទតាមពិតត្រូវធ្វើការបត់បង្ហាញជាមួយនឹងមិត្តភ័ក្តិរបស់ខ្លួនតាក់ទងនឹង project វិទ្យាសាស្ត្រនៅសាលាប៉ុន្តែត្រូវបានម្ដាយបង្ខំមកទីនេះអញ្ចឹងឌីអនគាត់ពិតជាបារម្ភមែនទែនព្រោះឯងអត់បានឡើង presentation អញ្ចឹងប្រកាសជា Esperanzo ខឹងខ្លាំងហើយអញ្ចឹងឌីអនក៏បានព្យាយាមធ្វើការតាក់ទងទៅកាន់ Esperanzo ប៉ុន្តែពេលដែលបើហ្គេមនឹងលេងទៅបាទឌីអនគាត់លេងហ្គេមនឹងដើម្បីលេងសារជាមួយមិត្តភ័ក្តិក៏បានឃើញសាររបស់ផែតសួរថាតើឌីអននៅទីណាអញ្ចឹងឌីអនក៏បានប្រាប់ផែតថាឥឡូវនេះខ្ញុំនៅផ្ទះលំហែកាយក្បែរមាត់បឹងអញ្ចឹងផែតនឹងគាត់បានដឹងទីតាំងរបស់ឌីអនហើយប្រហែលជាគាត់នឹងមកហើយអញ្ចឹងបន្ទាប់ពីនោះឌីអនក៏បានប្រាប់ម្ដាយថាម៉ាក់ម៉ាក់ខ្ញុំចង់ត្រឡប់ទៅផ្ទះវិញព្រោះឯថ្ងៃនេះខ្ញុំទៅសាលាដើម្បីធ្វើបទបង្ហាញជាមួយនឹងមិត្តភក្តិខ្ញុំណាបើខ្ញុំមិនទៅទេអេសប្រាន់ហ្សូនឹងខឹងហើយហើយខ្ញុំក៏ចង់ធ្វើការសុំទោសអេសប្រាន់ហ្សូដែរតាក់ទងខ្ញុំនឹងបានលើកនាងចេញពីកៅអីប៉ុន្តែឌីកូបានប្រាប់ថាមិនអោយទៅជាដាច់ខាតហើយឌីអនក៏និយាយថាគាត់ចង់ទេ
េតាក់ទងជាមួយនឹងផេតដែរប៉ុន្តែនីកូលបាននិយាយថាផេតឥឡូវមិនដូចពីមុនទេកូនប្រុសឌីអនក៏ឆ្ងល់ថាអត់ដូចមិនយល់ម៉ែរួចហើយនាងក៏បាននិយាយថាផេតបានធ្វើរឿងដែលលើសលួសមកលើម្ដាយអញ្ចឹងអ្វីដែលផេតគាត់ចង់បាននោះគឺម៉ាក់មិនអាចយល់ព្រមទេបានជាពួកយើងឈ្លោះគ្នាអញ្ចឹងយើងមិនអាចនិយាយជាមួយនឹងផេតបានឡើយបន្តមកនឹងឌីអនគាត់ក៏បានគិតថារឿងដែលគាត់ពាក់ព័ន្ធគ្នាជាមួយនឹងអេសប៉េរ៉ាន់โซនោះគឺស្រីនឹងម្ដាយរបស់ខ្លួនដែរអ្ហ៎អញ្ចឹងវាកាន់តែធ្វើឲ្យឌីអនរបស់យើងនឹងចង់ទៅធ្វើការសុំទោសដល់អេសប៉េរ៉ាន់โซអញ្ចឹងឌីអនរបស់យើងក៏គាត់សັບតែ teleport ខ្លួនរបស់គាត់ភ្លាមតែម្ដងដោយសារតែគាត់នឹងចង់ពេកអញ្ចឹងនីកូននឹងថាចុំឥឡូវកូននោះប្រើសមត្ថភាពនឹងបានទៀតរួចហើយឌីអននៅតែបន្តការ teleport ចឹងទៅក៏បាន teleport ចូលទៅក្នុងបន្ទប់បាទតែមិនបន្ទប់នៅផ្ទះទីក្រុងទេគឺបន្ទប់នៅក្នុងផ្ទះជនបទនេះឯងបន្ទាប់ពីនោះក៏សັບតែមានភ្ជុះមេឃខ្មៅងងឹតនីកូនរបស់យើងនឹងពិតជាមានការភ័យខ្លាចមែនទែនរួចហើយនឹងក៏បានធ្វើការបិទទ្វារបិទបង្អួចចំណែកឌីអនរបស់យើងវិញគាត់នឹងក៏ព្យាយាមតាំងស្មារតីដើម្បី teleport ខ្លួនរបស់គាត់ទៅកាន់សាលារៀនរបស់គាត់តែមិនដឹងធ្វើបានអត់ទេចំណែកឯនីកូនវិញកំពុងតែធ្វើការបិទទ្វារព្រោះនាងខ្លាចភ្ជុះប៉ុន្តែបានមួយសន្ទុះក៏សັບតែភ្ជុះនឹងស្ងប់ស្ងាត់ទៅវិញនាងក៏បានធ្វើការបើកទ្វាររួចក៏ប្រទះឃើញផេតនិយាយទៅនាងសឹងតែធ្លាក់បេះដូងចុះមកខាងក្រោមតែម្ដងនាងឆ្ងល់ថាតើផេតនឹងដឹងថានាងនៅទីនេះដោយរបៀបណារួចហើយផេតនឹងមុខគាត់ឡើងខ្មៅឡើងគួរឲ្យខ្លាចគាត់ប្រាប់ថាឌីអនអ្នកហៅខ្ញុំមកទីនេះអញ្ចឹងនិយាយមិនបានច្រើនទេផេតនឹងក៏បានសម្រុកចូលទៅក្នុងផ្ទះដើម្បីស្វែងរកឌីអននីកូលក៏បានហែកអោរបស់ផេតរបស់យើងនឹងឲ្យឃើញស្នាមរបួសរបស់ផេតអញ្ចឹងនីកូលប្រកាសជាដឹងថាផេតមករកឌីអននឹងគឺចង់ឲ្យឌីអននឹងព្យាបាលឲ្យខ្លួនអញ្ចឹងណាតែនាងមិនយល់ព្រមទេព្រោះនាងខ្លាចកូនរបស់នាងឈឺសន្លប់ដោយលើកមុនទៀតប៉ុន្តែផេតអត់ទេបានចាប់ផ្ដើមធ្វើការកវីកវាត់ប្រកាន់នីកូលយើងឲ្យប្រើហឹង្សាហើយក៏បានរត់មកក្នុងបន្ទប់របស់ឌីអនតែឌីអននឹងក៏បានបំបាំងកាយហើយ teleport ខ្លួនមកកាន់សាលារៀននឹងបានតែជោគជ័យអូយពិតជាខ្លាំងមែនទែនចំណែកឯនីកូលវិញក៏បានធ្វើការសុំអង្វរឲ្យផេតនឹងកុំធ្វើបាបឌីអនឯងកុំឲ្យឌីអនព្យាបាលឯងអាចធ្វើឲ្យឌីអនឈឺប៉ុន្តែផេតក៏និយាយថានាងបានបោកខ្ញុំខ្លាំងណាស់ហើយនាងក៏បានសម្រេចចិត្តថានាងមិនចង់ពាក់ព័ន្ធជាមួយខ្ញុំព្រោះខ្ញុំបានព្យាយាមទេមកនាងតែនាងមិនលើកឥឡូវនេះវាគឺជាពេលសម្រាប់ខ្ញុំធ្វើការសម្រេចចិត្តដោយខ្លួនឯងហើយនាងមិនអាចពាក់ព័ន្ធជាមួយខ្ញុំទៀតទេបន្តមកនោះផេតក៏បានដើរចាក់ចេញពីបន្ទប់នឹងទៅនីកូលក៏បានជាឱកាសនោះចង់វាយឲ្យផេតរបស់យើងសន្លប់ប៉ុន្តែផេតអត់សន្លប់ទេដោយសារតែគាត់នឹងគឺជាបិសាចម្ទេសហើយគាត់មានធម៌ពលខ្លាំងដូច្នេះគាត់ខឹងនីកូលខ្លាំងមែនទែនគាត់ក៏បានធ្វើការប្រែក្រឡាខ្លួនរបស់គាត់មកជាមនុស្សរន្ទះដែលធ្វើឲ្យនីកូលនឹងស្ទើរតែលួសព្រលឹងអ្នកទាំងអស់គ្នានឹកស្មានមិនដល់ថាផេតដែលតែងតែនៅក្បែរនាងនាំកូននាងទៅរៀនរាល់ថ្ងៃនឹងគឺជាមនុស្សរន្ទះសោះនីកូលនាងភ័យខ្លាំងពេកនាងក៏បានចូលទៅពួននៅក្រោមគ្រែចំណែកឯផេតរបស់យើងនឹងក៏បានបំផ្លាញខ្លួនទៅជារន្ទះបាញ់ផ្ទុះផ្ទះនឹងទាំងមូលតែម្ដងហើយហោះហើរដើម្បីមកស្វែងរកឌីអនរបស់យើងពួកឯងគាត់ដឹងថាឌីអននឹងមកសាលារៀនហើយបន្ទាប់ពីគាត់មើល tablet របស់ឌីអនអញ្ចឹងណារីឯនីកូលវិញបាទដៃរបស់នាងញាក់ញាក់មិនដឹងថានាងនឹងមានបញ្ហាអីទេរួចហើយនាងក៏បានស្មើស្មៃដល់រឿងអតីតកាលបានមួយភ្លែតគឺពេលដែលនាងចាប់ផ្ដើមស្នេហាជាមួយនឹងប្តីរបស់នាងអញ្ចឹងពេលហ្នឹងគឺប្តីរបស់នាងទៅអានសិភៅហើយប្តីរបស់នាងយកសិភៅលើសអញ្ចឹងទៅនាងក៏បានប្រាប់ថាណែលោកធ្វើខុសច្បាប់ហើយបានតែសភៅ4ក្បាលមើលទេអាចលើមើល6ក្បាលបានឡើយរួចហើយនិយាយចុះនិយាយឡើងចឹងទៅម៉ាក៏បានដឹងថានីកូលនឹងគឺចូលចិត្តរួមហើយក៏បានលើកទឹកចិត្តនីកូលថាទោះការរួមនឹងក៏វាសំខាន់ដូចជាវិជាសាស្ត្រដែរអញ្ចឹងបន្ទាប់ពីនោះនាងក៏បានស្មើសម័យឃើញរឿងខ្លះខ្លះទៀតហើយនាងក៏បានភ្ញាក់ពីការសន្លប់នោះរួចក៏បានបញ្ញាបញ្ញាដើម្បីមកជួយកូនរបស់នាងចំណែកឌីអនក៏បានបញ្ញាបញ្ញារកមករកអេសប្រេនโซហើយខ្លួនបានធ្វើការសារភាពថាខ្លួននឹងពិតជាធ្វើខុសមែនកាលពីមុនហើយពិតជាសុំទោសណាស់ហើយខ្ញុំចង់បានអេសប្រេនโซឯងធ្វើជាមិត្តភក្តិល្អរបស់ខ្ញុំហើយខ្ញុំក៏សុំទោសដែរតែខ្ញុំនឹងបោកក្របបែកប៉ុន្តែឥឡូវនេះខ្ញុំបានត្រឡប់មកជួយអ្នកទាំងអស់គ្នាធ្វើបទបង្ហាញនេះវិញហើយរួចហើយអេសប្រេនโซនាងក៏បានសប្បាយចិត្តហើយក៏បានអោបឌីអនរបស់យើងទាំងញញឹមចំណែកឯនីកូវិញក៏បានមកកន្លែងទេទូរស័ព្ទមួយហើយបានទេមកប្រាប់ស៊ូសានថាកាន់តែពិសេសសម្រាប់លោកអ្នកដែលជាអតិថិជនរបស់ Medphone លោកអ្នកគ្រាន់តែទាញយកកម្មវិធី CamID ភ្លាមនឹងទទួលបានអ៊ីនធឺណិត1 GB ភ្លាមភ្លាមតោះនៅចាំមួយទៀតទាញយកកម្មវិធី CamID ឥឡូវនេះទាំងអស់គ្នាអនរបស់យើងទាំងញញឹមចំណែកឯនីកូវិញក៏បានមកកន្លែងទេទូរស័ព្ទមួយហើយបានទេមកប្រាប់ស៊ូសានថាផេតគឺជាមនុស្សរន្ទះបាញ់ហើយស៊ូសាននាងគ្រាន់លឺអញ្ចឹងនាងចាប់ផ្ដើមវែងវាន់ហ្មងនាងក៏ភ្ញាក់ផ្អើលដែររឿងនីកូបន្តទៀតថាផេតបានប្រែក្លាយទៅជាមនុស្សរន្ទះនៅចំមុខរបស់ខ្ញុំតែម្ដងហើយស៊ូសានក៏បានសួរថាអញ្ចឹងហេតុអ្វីបានជាផេតមិនព្រមសម្លាប់ឌីអនដែរតោះរួចហើយនីកូលក៏បានតបទៅវិញថាដោយសារតែផេតចង់បានឌីអននឹងព្យាបាលខ្លួនដូច្នេះបើសិនជាផេតសម្លាប់ឌីអននោះនឹងគ្មាននរណាព្យាបាលផេតទេអញ្ចឹងហើយបានជាផេតរក្សាទុកឌីអនមកដល់ពេលនេះដោយដឹងរឿងអស់ទៅស៊ូសានក៏បានបញ្ញាបញ្ញាដើម្បីមកសាលារៀនរបស់ឌីអនការពារឌីអនប៉ុន្តែគួរឲ្យសោកស្ដាយដោយសារតែផេតគាត់ជាមនុស្សរន្ទះគាត់អាចធ្វើការខុសហើបានយ៉ាងលឿនអញ្ចឹងទៅគាត់ក៏បានមកដល់សាលាមុនអញ្ចឹងគាត់ក៏បានបញ្ញាបញ្ញាមកជួបឌីអនមួយផ្លែតនឹងហ្មងណាគាត់ទៅជួបហើយបានស្នើសុំឌីអនរបស់យើងថាឥឡូវនេះខ្ញុំមានការងារសំខាន់និយាយជាមួយឯងឌីអនអញ្ចឹងឌីអនមើលទៅសភាពរបស់ផេតហាក់ដូចជាមានជំងឺរៀងដូចខ្វាយខ្វល់អញ្ចឹងឌីអនក៏បានយល់ព្រមមកជាមួយផេតពេលដល់កន្លែងស្ងាត់ផេតនឹងក៏បានធ្វើការស្នើសុំឲ្យឌីអននឹងព្យាបាលខ្លួនព្រោះអីថាបើសិនជាឌីអននឹងព្យាបាលខ្ញុំទេខ្ញុំនឹងស្លាប់ហើយតែ
ឌីអនគាត់រៀងនៅរអាក់រអួលព្រោះគាត់ខ្លាចព្យាបាលផេតទៅគាត់ស្លាប់អញ្ចឹងគាត់ចង់ទេសួរម៉ាក់គាត់មុនសិនប៉ុន្តែផេតបាននិយាយថាมันអាចមានពេលទេបានទេឥឡូវនេះខ្ញុំចិត្តស្លាប់ហើយអញ្ចឹងឌីអនដឹងធ្វើម៉េចគាត់ក៏បានស្ម័គ្រចិត្តដើម្បីព្យាបាលផេតចំណែកអេនីកូវិញពេលដែលនាងមកដល់សាលានាងក៏បានបញ្ញាបញ្ញារត់មករកកូនរបស់នាងហើយក៏បានឃើញមិត្តភក្តិកូនរបស់នាងទៅសួរថាតើឯណាឌីអនរួចហើយអេសបាន់ซូក៏បាននិយាយថាឌីអនបានទៅជាមួយនឹងផេតហើយអញ្ចឹងនីកូក៏បាននិយាយថាអស់ព្រះជាម្ចាស់អើយចំណែកមិត្តភក្តិរបស់ឌីអនទាំងពីរអ្នកវិញគាត់ឮសូរអញ្ចឹងពួកគេក៏និយាយថាអូមានរឿងធំហើយយើងចុះទៅពិនិត្យភ្លាមអញ្ចឹងនីកូក៏បានបញ្ញាបញ្ញាចូលមកគាត់ឌីអនថាកុំឲ្យព្យាបាលផេតប៉ុន្តែឌីអនបាននិយាយថាផេតចិត្តស្លាប់ហើយខ្ញុំទៅតែព្យាបាលផេតជាមនុស្សល្អនីកូក៏បានប្រាប់ថាកុំគិតបែបនេះកូនគឺមានតែម្ដាយនិងកូនទេដែលស្រឡាញ់គ្នាស្មោះស្ម័គ្រស្ដាប់តាមម្ដាយទៅរួចហើយឌីអនក៏បានស្ដាប់តាមម្ដាយខ្លួនមិនចង់ព្យាបាលផេតប៉ុន្តែក្នុងឱកាសនោះផេតក៏បានធ្វើការចាប់ជើងនីកូរបស់យើងនីកូក៏បានបញ្ជាឲ្យឌីអននឹងរត់ឲ្យលឿនទៅកុំខ្វល់ពីម្ដាយអីប៉ុន្តែផេតបាននិយាយថាបើសិនជាឯងរត់យើងនឹងសម្លាប់ម្ដាយឯងអូយចេញមនុស្សក្រក់ឯបាទអញ្ចឹងឌីអនគាត់ភ័យខ្លាចពេកគាត់ក៏បានធ្វើការត្រឡប់មកវិញដើម្បីចង់ព្យាបាលផេតរបស់យើងនឹងឲ្យចាប់ចុងចាប់ដើមប៉ុន្តែអត់ទេឌីអនគាត់ឆ្លាតដែរគាត់ក៏បានប្រើថាមពលរបស់គាត់នឹងវាយឲ្យផេតនឹងឆេះអាវអញ្ចឹងទាំងម្ដាយនិងកូនក៏បានព្យាយាមរត់ចាក់ចេញពីទីនោះចំណែកឯផេតនឹងខឹងទៀតហើយគាត់ក៏បានប្រែកលាទៅជាមនុស្សរន្ទះដើម្បីដេញវាយប្រហារពួកគេអញ្ចឹងពេលដែលគាត់ខ្លាចទៅជាមនុស្សរន្ទះគាត់មើលអ្នកដទៃអត់ឃើញទេគាត់មើលឃើញតែភ្លើងភ្លឹបភ្លឹបភ្លឹបនៅក្នុងខ្លួនរបស់ឌីអននឹងឯងអញ្ចឹងមនុស្សរន្ទះនឹងក៏បានឃើញថាពួកគេចូលទៅកើបនៅក្នុងផ្ទះមួយតែក្នុងឱកាសនោះចលែងនឹងក៏ប្លែកអ្នកនេះចូលណាត់ឋាននឹងគាត់សាក់ប្រើអាម៉ាស៊ីនសម្រាប់បំបាត់ភ្ជួរគាត់បាញ់ឈីតហុយផ្សែងវានឹងយ៉ាងទៅគាត់ថាវាដំណើរការតាប៉ុន្តែផ្សែងវាតិចពេកយោដល់ហើយមនុស្សរន្ទះនឹងធ្វើការស្រែកអញ្ចឹងក្រុមក្មេងៗនឹងក៏បាននាំគ្នារត់ចូលទៅកើបក្នុងបន្ទប់ផ្ទះនឹងទៅចំណែកឯក្រុមហ៊ុនបៃអូណានឹងក៏បានមកទាន់ទីនោះដូចគ្នាអញ្ចឹងនីកូលក៏បានបញ្ញាបញ្ញាឲ្យកូនរបស់នាងចូលទៅក្នុងបន្ទប់នឹងអញ្ចឹងទៅហើយនាងក៏បានមកសួរក្រុមហ៊ុនបៃអូណាសួរសួរសានអញ្ចឹងថាមានគម្រោងអ្វីពួកគេក៏បាននិយាយថាយើងនឹងបាញ់ឧស្ម័នត្រជាក់ដើម្បីឲ្យព្យុះនឹងវាស្ងប់ស្ងាត់ឲ្យវានឹងខ្សោយជាងមុននិយាយមិនទាន់ចាប់ផងមនុស្សរន្ទះក៏បានមកធ្វើការបោកបក់ឡានរបស់ពួកគេយ៉ាងសាហាវព្រៃផ្សៃហើយក៏បានធ្វើឲ្យនីកូលរបស់យើងដួលមួយទំហឹងឌីអនឃើញបែបនោះមិនបង្អង់យូរក៏បានសម្រេចចិត្តជួយម្ដាយខ្លួនដោយបានប្រើថាមពលដើម្បីធ្វើការបាញ់តទល់ទៅជាមួយនឹងមនុស្សរន្ទះបាញ់យើងឃើញថាឥឡូវនេះឌីអនរបស់យើងពិតជាមានថាមពលចម្លែកអស្ចារ្យមែនទែនបើអាចតទល់ជាមួយនឹងមនុស្សរន្ទះបានយ៉ាងយូរចំណែកឯនីកូលរបស់យើងវិញនាងបារម្ភជាមួយនឹងកូនរបស់នាងខ្លាំងណាស់អញ្ចឹងនាងក៏បានគេហៅថារកវិធីដើម្បីដោះស្រាយគឺធ្វើយ៉ាងណាបំបីរន្ទះបាញ់នឹងឲ្យខ្សោយអញ្ចឹងនាងក៏បានប្រើក្មេងៗឲ្យជួយរករបស់ណាដែលអាចសូត្ររន្ទះបាញ់ចូលទៅក្នុងដីបានក្នុងឱកាសស្វែងរកនោះអេសប្រាន់ซូនាងក៏បាននិយាយថាមនុស្សរន្ទះបាញ់នឹងគឺមើលមនុស្សធម្មតាយើងមិនឃើញទេនីកូនាងមិនជឿព្រោះអីមិញនឹងមនុស្សរន្ទះបាញ់នឹងបានធ្វើឲ្យនាងខ្ទាតអញ្ចឹងណាតែអេសប្រាន់ซូបាននិយាយថាដោយចៃដន្យទេអ្នកស្រីព្រោះខ្ញុំធ្លាប់មានបទពិសោធន៍ថាបើនរណាមើលយើងមិនឃើញគឺវាមានសភាពបែបណាអញ្ចឹងខ្ញុំច្បាស់ណាស់ថាមនុស្សរន្ទះនេះមើលអ្នកស្រីមិនឃើញនោះទេក្រោយមកពួកគេក៏បានរកឃើញដែកបាញ់មួយអញ្ចឹងនីកូក៏បានបញ្ញាបញ្ញាដើម្បីមកជួយកូនរបស់នាងចំណែកឯឌីអនវិញបានធ្វើការបាញ់តទល់ជាមួយនឹងមនុស្សរន្ទះនឹងយ៉ាងសាហាវខ្លាំងណាស់ប៉ុន្តែជាចុងក្រោយឌីអនរបស់យើងនឹងក៏បានចាញ់អញ្ចឹងមនុស្សរន្ទះនឹងបំរុងសម្លាប់ឌីអនទៅហើយប៉ុន្តែឪពុករបស់ឌីអននៅក្នុងខ្លួនរបស់មនុស្សរន្ទះនឹងបានព្យាយាមបំបែកខ្លួនរបស់មនុស្សរន្ទះនឹងដើម្បីធ្វើឲ្យវាខ្សោយក្នុងឱកាសនោះនីកូលក៏បានប្រើអាដែកនឹងបានមានចង្វាក់នឹងចងជាមួយនឹងបំពង់ដែកនៅលើដីចឹងទៅហើយនាងក៏បានយកអាដែកវែងនឹងដើម្បីចាក់ចំបេះដូងរបស់មនុស្សរន្ទះនឹងភ្លាមនោះឌីអនក៏បានប្រើថាមពលរបស់ខ្លួនដើម្បីជាជំនួយអញ្ចឹងរន្ទះក៏បានស្រូបចូលទៅក្នុងដីហើយថាមពលរបស់ឌីអនក៏ខ្លាំងវាក៏បានធ្វើការកំទេចរូបរាងកាយរបស់មនុស្សរន្ទះនោះបានដោយជោគជ័យប៉ុន្តែផ្សែងម្ដុំរបស់មនុស្សរន្ទះនោះគឺមិនបានបាត់នោះទេបន្ទាប់ពីនោះយើងក៏បានប្រទះឃើញថាស៊ុបភើហេរ៉ូជាច្រើននឹងបានហោះចេញពីផ្សែងបិសាចនឹងហើយឪពុករបស់ឌីអនក៏បានហោះចេញពីទីនោះដូចគ្នារួចហើយពួកគេទាំងគ្រួសារនឹងក៏បានជួបជុំគ្នាចំណែកឌីអនពិតជាសប្បាយចិត្តមែនទែនពេលដែលបានជួបជាមួយនឹងឪពុករបស់ខ្លួនប៉ុន្តែគឺគាត់នៅមិនបានយូរទេអ្នកទាំងអស់គ្នាបន្តិចទៀតគាត់នឹងរលាយហើយប៉ុន្តែមុននឹងចាកចេញគាត់បានប្រាប់កូនប្រុសរបស់គាត់ថាបិសាចរន្ទះនោះអាចប្រែកាយបានច្រើនទម្រង់ណាកូនប្រុសដូច្នេះកូនទៅតែចាំថាវាមិនទាន់បាត់បង់ជីវិតឬត្រូវបំផ្លាញអ្វីទេអនាគតទៅវានឹងមកធ្វើការសងសឹកកូនទៀតអញ្ចឹងកូនទៅតែត្រៀមខ្លួនសម្រាប់បេសកកម្មនេះបន្តមកម៉ាក៏បានធ្វើការអបលាប្រពន្ធកូនរបស់ខ្លួនជាលើកចុងក្រោយហើយក៏បានប្រែខ្លាចទៅជាផ្សែងម្ដងទៀតរលាយបាត់ឈឹងបន្តពីនោះនីកូលក៏បានអនុញ្ញាតឲ្យក្រុមហ៊ុនបៃអូណាធ្វើការតាមដាននិងការពារកូនប្រុសរបស់ខ្លួនជារៀងរាល់ថ្ងៃឥឡូវនេះយើងកាត់មកដល់ផ្ទះនៅស្រែចម្ការនេះវិញអ្នកទាំងអស់គ្នាយើងក៏បានឃើញថាប្អូនស្រីដែលជាម្ចាស់ស្រែចម្ការនឹងបានសាប់បាត់បង់ជីវិតហើយក៏បានប្រទះឃើញក្មេងប្រុសម្នាក់នឹងបានដើរចេញមកជាមួយនឹងផ្សែងបិសាចនោះអញ្ចឹងផ្សែងបិសាចនោះបានធ្វើការចូលទៅក្នុងខ្លួនក្មេងប្រុសម្នាក់នោះពេលនេះក្មេងប្រុសម្នាក់នេះមិនដឹងដើរទៅណានោះទេហើយរឿងឌី
on របស់យើងនៅ season 1 នេះត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណេះអញ្ចឹងនៅ season 2ប្រហែលជាមានសង្គ្រាមហើយប្រហែលជាក្មេងប្រុសម្នាក់នេះប្រែទៅជាធម្មពលខ្លាំងអស្ចារ្យដូចគ្នាហើយនឹងមកធ្វើការសងសឹកចំពោះ Dion អញ្ចឹងនេះគ្រាន់តែជាការស្មានរបស់ខ្ញុំទេចុះអ្នកទាំងអស់គ្នាវិញយើងមានតែស្មានទាំងអស់គ្នាដែរដោយសារតែ season 2ហ្នឹងមិនដឹងថាគេនឹងថតនៅពេលណាឬមួយក៏ចាក់បញ្ចាំងនៅពេលណាច្បាស់ទេហើយខ្ញុំក៏រង់ចាំដូចគ្នាអញ្ចឹងមានតែតាមដានទេបើសិនជាគេចេញនៅពេលណាខ្ញុំនឹងធ្វើការសម្រាយបន្តសម្រាប់អ្នកទាំងអស់គ្នាដូច្នេះរឿង Racing Dion របស់យើងត្រូវបញ្ចប់នៅ Season 1ត្រឹមតែប៉ុណ្ណេះប៉ុន្តែជិបសិនអ្នកទាំងអស់គ្នាខ្ញុំមានកម្មវិធីល្អមួយចង់ណែនាំអ្នកទាំងអស់គ្នាដែលវាមានឈ្មោះថា CamID អញ្ចឹងកម្មវិធីហ្នឹងគឺវាមានសម្បូរបែបតែម្ដងដែលតាក់ទងនឹងខ្សែភាពយន្តបរទេសខ្សែភាពយន្តចិនកូរ៉េអីចឹងណាហើយមានខ្សែភាពយន្តខ្លះបកប្រែខ្មែរយ៉ាងល្អទៀតផងហើយអ្វីដែលពិសេសនោះចំពោះអតិថិជន Map Phone ហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើប្រាស់ទិន្នន័យដែលឥតគិតថ្លៃក្នុងការទស្សនាខ្សែភាពយន្តហ្នឹងតែបើយើងមាន Wi-Fi អត់អីមើលទៅវាអស់លុយអីទេតែគ្រាន់តែអ្នកដែលប្រើ Map Phone ហ្នឹងគាត់អាចពិសេសត្រង់ហ្នឹងចឹងមើល Free ចឹងដែលប្រើសេវាអ៊ីនធឺណិតណាហើយសម្រាប់អតិថិជន Map Phone ផងដែរហ្នឹងបើសិនជាអ្នកទាំងអស់គ្នាហ្នឹងចុះឈ្មោះជាមួយនឹងកម្មវិធី CamID អ្នកទាំងអស់គ្នាទទួលបានអ៊ីនធឺណិត 1G ភ្លាមៗតែម្ដងបើចឹងចាំមកទៀតអាចទាញយកនៅខាងក្រោមបានមាននៅ App Store Play Store ហើយចំពោះទូរស័ព្ទ Huawei ហ្នឹងក៏មានដែរបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច Subscribe ដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះខ្ញុំរិទ្ធសូមអរគុណសូមជម្រាបលា